ញោមលើកឡើងអំពីការដែលព្រះបរមពុរិស័ទនៅជាទេមយៈនៅជាទេមយៈហ្នឹងលោកមិនចង់សោយរាជហើយក៏ធ្វើពុតជាគោជាថ្លង់ដោយមិនចង់ដណ្ដើមអំណាចមិនដណ្ដើមឯងគេឲ្យអត់ដឹងយកទៀតឯងញោមលើកថាជាមនុស្សក្នុងពិភពលោកបច្ចុប្បន្នហ្នឹងគេមិនឲ្យនៅចង់យកទៀតដណ្ដើមគ្នាទៀតហ្នឹងមិនម៉េចហើយកាលនោះព្រះអង្គដែលមិនចង់បានហ្នឹងមកពីមូលហេតុអីឥឡូវថ្មឆ្លើយតាមគម្ពីរសិនហើយបានយើងយកមកជាគ្រឿងសិក្សាសម្រាប់ជីវិតយើងទាំងអស់គ្នាមិនមែនយើងជឿតែតាមគម្ពីរទេប៉ុន្តែយើងត្រូវនិយាយតាមគម្ពីរដីកាសិនដោយក្នុងកាលនោះព្រះអង្គទើបតែប្រសូតមកមានរូបឆោមលំពួរល្អណាស់បាទមានរូបឆោមលំពួរល្អហើយព្រះមាតាហ្នឹងក៏បីទៅថ្វាយព្រះស្វាមីទតមើលហើយដល់អញ្ចឹងទៅប្របីដាបានទតឃើញបុត្រដ៏មានរូបឆោមលោមពោល្អមានលក្ខណៈល្អប្រសើរអញ្ចឹងទៅក៏ពេញហឫទ័យណាស់ថាយើងឲ្យតែបុត្រយើងធំឡើងយើងនឹងប្រគល់រាជនេះឲ្យបុត្រយើងអត់តន់ចេះនិយាយទេប៉ុន្តែចេះស្ដាប់ចេះគិតណាព្រះអង្គមានបុណ្យបារមីមកអញ្ចឹងគឺថាមានស្មារតីតាំងពីក្មេងមកអញ្ចឹងអត់តន់ចេះនិយាយទេពេលហ្នឹងប៉ុន្តែស្ដាប់ឮក៏សប្បាយដែរព្រះអង្គមិនមែនថាមិនសប្បាយទេភ្លាមហ្នឹងអូមិនតាន់ដឹងអីបៃតាថាឲ្យអញសោយរាជឲ្យទៅធំទៅសប្បាយចិត្តសប្បាយចិត្តមិនមែនអត់សប្បាយទេពេលហ្នឹងបៃតាថាប្រគល់ឲ្យប៉ុន្តែភ្លាមហ្នឹងស្រាប់តែមានរាជអាមាត្យចាប់អ្នកទោសបានហើយយកមកក្រាបទូលព្រះរាជាព្រះរាជាកំពុងតែសប្បាយឮគេប្រាប់ថាអ្នកទោសហ្នឹងអញ្ចឹងអត់បានវិនិច្ឆ័យអីច្បាស់លាស់ណាគាត់គេឮគេថាអ្នកទោសនេះប្រព្រឹត្តអាក្រក់ចំពោះព្រះអង្គអីអញ្ចឹងទៅអត់ទាំងបានសួរនំកាត់ក្តីអីត្រឹមត្រូវទេគាត់នៅលឺអាម៉ាត់ថាអញ្ចឹងក្តៅហ្មងថ្ងៃនេះថ្ងៃមង្គលសិរីសួស្តីអញជាមួយបុត្រនេះអាណាមកធ្វើអញអក្រក់ញ៉ែទៅយកទៅស្លាប់អត់ឃើញទេអត់បានសាកសួរអីទេប្រពលស័តភ័យតែហ្មងតក់ស្លុតណាតក់ស្លុតឃើញបៃតាឲ្យគេស្លាប់មនុស្សណាជាអំពើបាបស្រាប់រលឹកនឹកឃើញជាតិកំណើតរបស់ខ្លួនឯងពីមុនធ្លាប់កើតជាស្ដេចនៅនគរហ្នឹងដែរព្រោះតែមានអ្នកខ្លួនឯងជាអ្នកធំជាស្ដេចហ្នឹងណាប្រហាជីវិតគេតាមអំណាចរបស់ខ្លួនឯងឈ្នះគេមែនពេលហ្នឹងប៉ុន្តែដោយអំណាចនៃការប្រហាជីវិតគេបៀតបៀនគេសពគ្រប់ហ្នឹងត្រូវធ្លាក់នរកអស់រាប់សែនឆ្នាំអស់ផលកម្មហ្នឹងទៅបុណ្យដែលធ្លាប់ធ្វើពីពុទ្ធជាតិតែហ្នឹងក៏អានឲ្យបដិសន្ធិជាស្ដេចក្នុងនគរហ្នឹងទៀតមិនបាបហ្នឹងឲ្យមកបដិសន្ធិទេអាបុណ្យពីមុនមកទៀតពុទ្ធទៅបាបសិនទៅធ្លាក់នរកសិនទៅអញ្ចឹងនរកហ្នឹងនរកច្រើនលានឆ្នាំសេចក្តីទុកនឹងវាខ្លាខ្លាំងខ្លោចផ្សាណាដល់ដែលឮថាបៃតាឲ្យសោយរាជនឹងស្រាប់តែគិតឃើញថាមិញគិតថាវាល្អប្រសើរហើយបានអំណាចបានរាជនឹងប៉ុន្តែដល់ឃើញទង្វើនេះដែលបៃតាធ្វើនឹងដូចតែខ្លួនឯងធ្លាប់ធ្វើស្ដេចពីមុននោះណាកាលពីមុនធ្លាក់នរកនោះណាក៏គិតមកវិញថាការដែលបៃតាឲ្យឡើងធ្វើស្ដេចនេះដូចរុញអញឲ្យធ្លាក់នរកមកទៀតចឹងព្រោះស្ដេចកាលនោះមិនមែនដូចស្ដេចឥឡូវទេស្ដេចយើងឥឡូវសោយរាជអត់ស្លាប់មនុស្សទេពីមុនអំណាចប្រមូលផ្ដុំនៅលើស្ដេចស្ដេចថាម៉េចចឹងហើយតែយើងឥឡូវព្រះរាជាយើងអត់សម្រេចកាត់ទោសអីដោយព្រះអង្គឯងទេមានសភាមានតឡាកាមានស្អីផ្សេងផ្សេងព្រោះមិនប្រើអំណាចពីស្ដេចពីដើមអត់ចឹងទេគឺតែស្ដេចបញ្ជាម៉េចចឹងហ៎ក៏គិតថាការដែលបៃតាឲ្យអញឡើងសោយរាជនេះដូចរុញអញឲ្យធ្លាក់នរកមកទៀតព្រោះតែឡើងធ្វើស្ដេចបន្តិចទៅវាសង្វឹងហ៎អំណាចនៅលើដៃហ៎ណាខុសណាប្រមាថអីចេញចុះស្លាប់គេស្លាប់អីចឹងភ័យព្រួយចឹងទៅញោសាច់ហ្នឹងហើយ
មានទេពធីតានៅស្វេតឆ័ត្ររបស់ព្រះរាជាហ្នឹងកាលពី7ជាតិមុននោះជាម្ដាយរបស់ព្រះបរមពុរិស័ទហ្នឹងកាល7ជាតិមុននោះដឹងចិត្តណាដឹងចិត្តរបស់រាជបុត្រហ្នឹងថាកំពុងតែព្រួយបារម្ភខ្លាំងណាភ័យដល់តែអញ្ចឹងក៏បានបន្លឺពាក្យថាកូនប្រុសកូនចូលដឹងចុះធម្មតាគេមិនអោយមនុស្សល្ងើតល្ងងល្ងើមិនដឹងអីទៅសោយរាជទេមនុស្សស្គួតលិះលក់ក៏គេមិនអោយទៅសោយរាជដែរអោយយោបល់ប៉ុណ្ណឹងថាអូអញ្ចឹងយើងមិនចាំបាច់ប្រឹងរៀននិយាយមិនធ្វើជាមនុស្សដឹងអីទាំងអស់នឹងធ្វើជាមនុស្សអត់ដឹងអីទាំងអស់ចាប់ពីហ្នឹងមកមាននរណាតន់ដឹងទេ2-3 ខែ1ឆ្នាំ2ឆ្នាំក្រោយមកនោះតែអត់ចេះនិយាយទៅអលឹងអាឡែអង្គុយក៏អង្គុយគិតតែដេកហើយក៏មិនសម្អាតខ្លួនអីទេធ្វើដូចជាមនុស្សអត់ដឹងអីសោះហើយប្របីតានឹងពិសោតច្រើនរឿងជួនកាលយកទៅចងឲ្យសម្អោចខំធ្វើម៉េចឲ្យស្រែកចេញមកអឺមកជួនកាលឲ្យទៅដេកលើក្រែក្តៅជួនកាលដាក់តនកម្មជួនកាលឲ្យគេលួបបញ្ញាក់ឲ្យវាភ័យឲ្យខ្លាចឲ្យពិបាកអញ្ចឹងចុះលោកទ្រាំបានទាំងអស់លោកទ្រាំបានលោកថាទុកលំបាកនេះតិចណាស់បើប្រៀបទៅនឹងរស់ដែលអញធ្លាប់មានបទពិសោតធ្លាប់ជួបប្រទេសមិនបានមួយចំណិតសោះឡើយទោះបីជាទរណកម្មរហូតដល់ស្លាប់ក៏មិនបានមួយចំណិតនៅក្នុងនរៈដែលអញធ្លាប់ប្រទះដែរអញ្ចឹងរហូតដល់ពេញវ័យទៅបិតានឹងអស់សង្ឃឹមធ្វើម៉េចក៏មិនបានធ្វើម៉េចក៏មិនបានខឹងទុកវាអត់ប្រយោជន៍ឲ្យយកទៅស្លាប់ចោលទៅហ្នឹងហើយរាជអាមាត្យនឹងយកទៅស្លាប់ចោលរាជអាមាត្យកំពុងតែជីកដណ្ដៅជីកអីមកគប់ស្លាប់ព្រះព្រមពុរិស័ទក៏ឡើងឈួរឡើងដើររលាស់ដៃរលាស់ជើងថាខ្លួនអញរួចពីគុកហើយកំឡាំងខ្លាំងណាស់លើករទេះកវីលឹងញោដៃម្ដុំព្រះអាមាត្យហ្នឹងក៏អង្វរកុំឲ្យស្លាប់ថាយើងមិនស្លាប់អីទេព្រោះយើងគិតពីរឿងស្លាប់ហ្នឹងហើយបានជាយើងមិនព្រមសោយរាជហ្នឹងជួអ្នកនំដំណឹងទៅប្រាប់បិតាយើងចោះថាយើងមិនមែនឈួតហើយក៏មិនមែនគួរដែរយើងមានលក្ខណៈពេញបរិបូរប៉ុន្តែការដែលយើងមិននិយាយគឺយើងមិនចង់សោយរាជនឹងឯងយើងចាំឱកាសចេញពីរាជធានីនេះឯងរួចទៅផ្ញើសារទៅបិតាពេលផ្ញើទៅលោកក៏កាត់សក់បួសជាតបោះទៅកាលនោះអត់មានពុទ្ធសាសនាទេបងបួសជាតបោះបិតាអររំភើបដឹងថាកូនអត់អីក៏លើកគ្នាមកទៅលើកគ្នាមកឃើញកូនបួសបាត់បួសហើយហ្នឹងក៏យំដើដកចឹងទៅពុរិស័ទបានរាយរាប់ប្រាប់រឿងហ្នឹងទាំងអស់ទៅបិតាក៏តក់ស្លុតទាំងអស់គ្នាទៅអត់ទៅវាំងវិញណាបួសទាំងអស់គ្នាហ្នឹងទៅហើយរាជសម្បត្តិហ្នឹងក៏ឲ្យទាយាទក្រោយហ្នឹងគេសោយរាជតទៅនេះជាមូលហេតុដែលខ្ញុំចង់ដឹងពីមូលហេតុហ្នឹងមូលហេតុប៉ុណ្ណឹងក៏ប៉ុន្តែរឿងនេះវាមិនមែនសម្រាប់តែទេមយៈទេសម្រាប់សត្វលោកទាំងអស់ដែលដណ្ដើមគ្នាមកពីមិនដឹងចឹងមកពីមិនដឹងបើដឹងខ្ញុំអត់មានអីគួរដណ្ដើមគ្នាទេគឺមានតែចែកគេវិញអញ្ចឹងអាដឹងសំខាន់ណាយើងមើលអ្នកធំអ្នកតូចអីក៏ដោយអាចរស់នៅវាមានប្រមាណហើយរស់នៅអីធំដោយទស្សពិតរាជធម៌វាមានជាស្អីទេអានឹងក៏បានបន់ដែរព្រោះព្រះអង្គធ្លាប់កើតជាស្ដេចចក្រមានទស្សពិតរាជធម៌អញ្ចឹងទៅក៏ព្រះអង្គគ្រប់គ្រងដោយធัวទៅស្លាប់ទៅក៏វាមិនមែនជាធ្លាក់នរៈទាំងអស់ដែរអ្នកធំនឹងនោះឲ្យតែមានទស្សពិរិទ្ធធัวនៅក្នុងខ្លួនអាចបានបុណ្យដឹកនាំល្អ
ឲ្យមានច្បាប់ល្អឲ្យគេរក្សាសិលឲ្យដូចស្ដេចចៃលោកកសាអពោសិតហើយនឹងគ្រប់គ្រងប្រទេសដោយធម៌ស្លាប់ទៅមិនដែលទៅនរកទេទៅកាន់ឋានសួគ៌ទៀតហើយបានបន់ច្រើនទៀតពុះជួយប្រជាជនបានច្រើននឹងដឹកនាំល្អអានេះដែលយើងចង់និយាយអំពីការដែលដណ្ដើមគ្នាដើម្បីខ្លួនឯងអញ្ចឹងការដណ្ដើមគ្នានេះវាគ្មានអីក្រៅអំពីអវិជ្ជាទេហើយដល់យើងថាអវិជ្ជាហ៊ីគេរៀនសិស្សបណ្ឌិតវិទ្យាសាស្ត្រនយោបាយគេរៀនសិស្សតែសេដ្ឋកិច្ចគេរៀនសិស្សតែបណ្ឌិតយោធាមិនគាត់ថាអវិជ្ជាថាវាមានវិជ្ជាតែខាងហ្នឹងក៏ប៉ុន្តែហេតុផលជីវិតនេះវាត្រូវប្រព្រឹត្តទៅយ៉ាងណាវាត្រូវបានអីពីព្រោះការដណ្ដើមគ្នានេះវាអត់ព្រមសិក្សាពីរឿងហ្នឹងវាត្រូវសង្វឹងវាត្រូវវង្វេងនៅក្នុងអំណាចនៅក្នុងយុសៈចឹងទៅក៏សម្លាប់គ្នាទៅដណ្ដើមគ្នាទៅហើយដណ្ដើមគ្នាវាមិនមែនតែប្រសក់ទេលោកក៏ដែរក៏ដណ្ដើមគ្នាដែរយ៉ាងអវិជ្ជានេះណាអត់មានលោកអត់មានប្រសក់ទេនឹងបញ្ញាក៏មិនមែនលោកមិនមែនប្រសក់ដែរអវិជ្ជាកើតនៅបុគ្គលណាបុគ្គលនោះល្ងឹតឆឹងលោភៈកើតនៅបុគ្គលណាបុគ្គលនឹងលមោបលោបលន់ទាំងស្ដេចទាំងមន្ត្រីទាំងរាជទាំងលោកទាំងប្រសក់កុសលប្រៀបដូចជាវីតាមីនចូលដល់បុគ្គលណាវាធ្វើឲ្យសុខភាពបុគ្គលនឹងល្អទៅអកុសលរោគអេតឧទាហរណ៍អត់មានរើសស្ដេចរើសមន្ត្រីរើសរាជអីទេអត់រើសរើសលោកអីទេឲ្យតែប៉ះឈាមអ្នកកើតអេតវាកើតទាំងអស់តែគ្នាអកុសលដូចគ្នាអញ្ចឹងហើយលមោបលោបលន់នេះវាមិនមែនតែរឿងអំណាចមិនមែនតែយុសស័ក្តិអីទេយើងមើលតើអ្នកផ្ទះលបងចិត្តខាងគ្នានឹងគឺត្រូវវាទីគ្នាទៅវិញទៅមកហេថាឲ្យចំណេញច្រើនទៅមិនចំណេញអាត្មាធ្លាប់ទៅទេសនាតាមផ្ទះញាតិញោមដែលគាត់បើកឡានជូនទៅនឹងបាត់តឡានមិនកើតនិយាយពីលបងវាយកដីអស់ហលីងថាវាមានប្រមាណលានចំណេញប្រមាណលានគណអាលបងនឹងកេងគ្នាបន្តិចអ្នកតិចអ្នកអីវាមានទៅចំណេញអីរាប់លានវាអត់ទេប៉ុន្តែអាភាពលោភលន់នឹងវាធ្វើបិទផ្លូវអស់ហលីងយូរយូរដល់ខ្លួនឯងត្រូវទិញឡានជីបើកឡានចូលខ្លួនឯងអត់កើតតិចទេអាការៈចិត្តចង្អៀតនឹងវាចង្អៀតអត់ទាំងអស់នឹងឯងអញ្ចឹងបានចិនគេថាមនុស្សដែលមានក្បាលវាមានហុងស៊ុយថ្ងាស់តលាយគេធ្វើអីគេរលមុខធំណែចិត្តតលាយហ្នឹងគេជំនឿរបស់គេទេពឹងគាត់ថាអ្នកខ្លះហ្នឹងវាតយកដីអានតិចតិចហ្នឹងទៅវិញទៅមកឲ្យឆ្លោះគ្នាដែរអានតិចតិចហ្នឹងណាដដើមគ្នាអញ្ចឹងរឿងនេះវាតាំងពីរឿងទូចអ្នកទូចដដើមគ្នាតាមអ្នកទូចអ្នកធំដដើមគ្នាតាមអ្នកធំហ្នឹងឯងរឿងល្ងងហ្នឹងមកគឺអវិជ្ជាហ្នឹងវាដដើមគ្នាវាដដើមគ្នាវាមិនដឹងស្អីពិតប្រាកដទេហោដូចនៅក្នុងលោកកន្តរៈនរៈលោកកន្តរៈនរៈហ្នឹងវាល្ងឹតដល់វាចាប់ប៉ះគ្នាវាស្មានចំណៃដដើមគ្នាខំគ្នានោះវាផ្លិចតោងភ្នំធ្លាក់ទៅអាទឹកក្រត់កាត់ខ្លួនដាច់ហ្នឹងវាផ្លិចអញ្ចឹងផ្លិចអញ្ចឹងឯស្មានតបានអីទីបំផុតស្មានតបានអីយើងមើលអ្នកមានមុនមុនហ្នឹងងាប់ទៅអស់មានបានអីអញ្ចឹងដែលដដើមគ្នាគ្មានរឿងអីវាស្មានខុសវាស្មានតបានទៅវាក្រន់ស្មានតបានទៅវាអស់ចាស្មានតបានទៅវាយកទៅបានងាប់ទៅយកទៅផងអីចឹងណាអត់ទេអត់ទេបើសិនជាបានថយអង្គុយពិចារណាដោយបញ្ញាញាណវិញនោះគឺថាល្មមតែយើងរស់ញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានចែកសេចក្តីសុខដល់គេបានហ្នឹងល្មមហ្នឹងយើងតែបើថាស្រុកទេសយើងវាមានបញ្ហាគេត្រូវការឲ្យយើងជួយយើងជាមនុស្សមានប្រយោជន៍ក្នុងសង្គមអាហ្នឹងត្រូវតែជួយជួយហ្នឹងវាមិនមែនដើម្បីខ្លួនឯងគឺដើម្បីប្រជាជនដើម្បីប្រទេសជាតិអាហ្នឹងត្រូវតែខ្នះខ្នែងជួយមិនស្អីក៏ស្អីទៅឯងអ្នកជួយអញ្ចឹងក៏វារឿងបនព្រះបរមពុទ្ធសាសនាតែងតែធ្វើប្រយោជន៍ដល់គេអញ្ចឹងដូចជាកើតជាវិរិទ្ធរៈបណ្ឌិតអីអីអញ្ចឹងលោកមិនសូវធ្វើការងារដើម្បីខ្លួនឯងដើម្បីអ្នកដទៃហ្នឹងឯងហ្នឹងហើយអាការងារអញ្ចឹងមិនមែនការងារដដើមគ្នាគឺគេត្រូវការឲ្យជួយណ៎អញ្ចឹងសរុបមកវិញថា
មិនមែនគ្រប់តំណែងធំទាំងអស់ហ្នឹងវាសិតតែជារឿងអាក្រក់ទេបើសង្គមជាតិគេត្រូវការយើងវាមានប្រយោជន៍ដល់សង្គមជាតិគេត្រូវការយើងពួកអ្នកខ្លះហ្នឹងស្លាប់អីទៅគេស្ដាយណាស់អ្នកស្រុកគេយំគេសំណោះណាស់នឹងនៅនាំសេចក្តីសុខដល់គេដូចតំណែងធំដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងវាតំណែងក្នុងសាសនាមានតំណែងក្នុងលោកិយៈទេប៉ុន្តែព្រះអង្គមានដណ្ដើមអីប៉ុន្តែណាដែលមានសមត្ថភាពទៅធ្វើដោយព្រះអង្គនោះដល់ព្រះអង្គបាត់បង់ទៅគេស្ដាយណាស់គេសំណោះណាស់មនុស្សអញ្ចឹងអញ្ចឹងទេហោដូចជាសម្ដេចព្រះសង្ឃរាជជួរទញ្ញោជួរណាតអញ្ចឹងលោកឡើងនឹងមិនដណ្ដើមយកពីណាទេប៉ុន្តែសមត្ថភាពលោកគេគួរតែឲ្យធ្វើអញ្ចឹងព្រោះមនុស្សនោះវាមានប្រយោជន៍អារបៀបអញ្ចឹងវាមិនមែនជាការដណ្ដើមគ្នាទេវាមានតែលោកមិនចង់ធ្វើទៅទៀតប៉ុន្តែថាព្រោះអ្នកណាឲ្យវាល្អជាងនឹងមិនបានលោកវាមានប្រយោជន៍អញ្ចឹងគេឲ្យធ្វើទៅអារបៀបអញ្ចឹងមិនមែនជាការដណ្ដើមគ្នាទេអាគ្មានសមត្ថភាពវាចង់បានអាហ្នឹងទៅយ៉ាប់នឹងចឹងអញ្ចឹងប៉ុណ្ណឹងចុះហើយសំណួរទី3ញោមថ្ងៃហ្នឹងអ្នកខ្លះក៏ហក់មនុស្សថាទៅដល់ឋានប្រជុំនេះអត់ដល់ឥឡូវញោមហ្នឹងដែរលឺទេដែរលឺទេគេមានទៅដល់ឋានប្រជុំនេះមានវីដេអូទៀតតង្គុយតាទៀះមូសនៅក្នុងឋានប្រជុំមេហ្នឹងអាត្មាមើលដែរវីដេអូហ្នឹងហើយគេផ្សាយតាមផេកតាម Facebook អីនិយាយពីអ្នកជេបើយើងគិតពិចារណាបន្តិចទៅថាគួរឲ្យសង្វេគណាស់ញោមសប្តាហ៍ថ្ងៃហ៎យើងនៅមានធัวរបស់ព្រះសម្មាសម្ពុទ្ធជាដើមទុនសម្រាប់គិតសម្រាប់ពិចារណាប៉ុន្តែយើងនៅតែជឿផ្ដេសផ្ដាស់អញ្ចឹងចុះតម្រង់ទៅបន្តិចទៀតទៅអស់ធัวព្រះអង្គទៅមិនអស់គឺថាអស់មានអ្នកចេះធัวព្រះអង្គសម្រាប់ពយលណាអាត្មាខណៈលើកអញ្ចឹងថាអស់អ្នកចេះពន្យល់ហេតុផលនៅក្នុងធัวព្រះអង្គហ្នឹងតើជំនឿផ្ដេសផ្ដាស់ហ្នឹងវានឹងកើតឡើងប្រមាណដងទៀតញោមគិតមើលឥឡូវពាក្យថាហេតុផលកម្មផលហ្នឹងមានអ្នកពន្យល់នៅឡើយតែនៅតែមានគេកុហកបាននៅតែមានគេប្រឆោតបានចុះតម្រង់តអ្នកអត់មានអ្នកបយលទៀតតើវានឹងទៅជាយ៉ាងណាវាមិនល្ងឹតឆឹងណាព្រះពុទ្ធត្រាស់ដើម្បីអីព្រះពុទ្ធត្រាស់ដើម្បីផ្ងាមនុស្សញាតិញោមប្រសិនបើមិនដើម្បីផ្ងាមនុស្សព្រះអង្គមិនចាំបាច់ទៅត្រាស់ទេមុននឹងត្រាស់ដឹងមួយថ្ងៃចិត្តភ្លឺនឹងព្រះអង្គសុបិន5រឿងនេះគឺជាយល់សពចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធបន្ទាប់ពីត្រាស់ដឹងហើយព្រះអង្គឈប់យល់សពមួយជីវិត45ឆ្នាំទៀតអត់ដែរយល់សពទេសុបិនទី1ដែលហៅថាសមហាសុបិនទី1ព្រះអង្គទ្រង់ឃើញថាព្រះអង្គផ្ទំផ្ងាលើផែនដីកើយភ្នំហេមពៀនព្រះហោះស្ដាំសណ្ដោកចុះទៅសមុទ្រទិសខាងលិចព្រះហោះឆ្វេងសណ្ដោកចុះទៅទិសសមុទ្រទិសខាងកើតព្រះបាទទាទាំងគូសណ្ដោកចុះទៅសមុទ្រទិសខាងត្បូងព្រះអង្គតើនឡើងមុនពេលដែលនាងសជាតាប្រទានចង្ហាន់ហ្នឹងព្រះអង្គកាត់ដោយខ្លួនឯងថាទ្រង់ផ្ទំលើផែនដីជាពពៈនិមិត្តថាយើងពិតជាបានត្រាស់ថ្ងៃនេះផ្ទំផ្ងាជាពពៈនិមិត្តថាបន្ទាប់ពីយើងត្រាស់ហើយយើងនឹងទៅផ្ងាមនុស្សទាំងឡាយដែលកំពុងតែមានជំនឿផ្កាប់មុខបើត្រាស់មិនដើរផ្ងាអ្នកដតីទេធ្វើបេចេកពុទ្ធទៅអញ្ចឹងពុទ្ធមាន2ព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធដែលលើនេះព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធគឺត្រាស់ដឹងសច្ចធម៌ដឹងហេតុផលនៃសច្ចធម៌ដូចគ្នាតែមិនខ្វល់ខ្វាយដើរប្រាប់គេទេត្រាស់ហើយទៅនៅពីម្នាក់ឯងនិងព្រះបច្ចេកពុទ្ធតែព្រះពុទ្ធខកពីព្រះបច្ចេកពុទ្ធត្រាស់ហើយគឺយកអ្វីដែលជាការពិតនឹងមកប្រាប់មនុស្សអាត្មាឃើញគេប្រហោះតាមនេះបើនិយាយពីក្មេងក្មេងសួរអាត្មាពីប្រទេសផ្សេងផ្សេងច្រើនតាមអ៊ីនធឺណិតតាមអីពីកូរ៉េពីថៃពីបារាំងពីណាពីណីញ៉ាំមកប្រហែលជាមិនតិចជាង2 300សំណួរទេមិនតាន់បានឆ្លើយអស់ផងនឹងឆ្លើយថាម៉េចផងហើយសំណួរមួយដែលគេសួរថាហេតុអីបានជាយើងបណ្ដោយឲ្យមនុស្សដើរកុហកគេអញ្ចឹងអាត្មាថារឿងនេះអាត្មាគ្មានសិទ្ធិទៅបំបត្តិគេទេអាត្មាមានសិទ្ធត្រឹមតែពន្យល់មនុស្សទាំងឡាយឲ្យវិនិច្ឆ័យទៅលើរឿងហ្នឹងពីព្រោះសំបីព្រះពុទ្ធក៏គ្មានសិទ្ធបំបិតជំនឿរបស់គេបានដែរ
ទេហត់ដូចជាសម័យព្រះអង្គត្រាស់ដឹងមានអ្នកបួសមានអ្នកប្រព្រឹត្តនេះប្រព្រឹត្តនោះខ្លះធ្វើតាមឆ្កែខ្លះទៅគោរពឆ្កែគោរពគោមានក៏គោក្តីអញ្ចឹងព្រះពុទ្ធគ្មានសិទ្ធទៅបំបិតការធ្វើរបស់អ្នកដតីបានទេក៏ប៉ុន្តែព្រះអង្គមានសិទ្ធក្នុងការពន្យល់ឲ្យមនុស្សយកខួរក្បាលយកមកគិតថាណាត្រូវណាខុសឲ្យធួដែលជាដើមទុនសម្រាប់គិតយើងមានដើមទុនសម្រាប់គិតញាតិញោមគឺមានបញ្ញាញាណរបស់យើងសម្រាប់គិតគេសួរព្រះអង្គញឹកណាស់គេសួរថាសាសនាក្នុងលោកមានច្រើនហើយបបួលឲ្យជឿថាមានតែតាមនេះទេល្អតាមនោះមិនល្អមានតែតាមនេះទេល្អតាមនោះមិនល្អតើខ្ញុំគប្បីធ្វើយ៉ាងណាសំណួរនេះសម័យនោះក៏ត្រូវសម័យនេះក៏ត្រូវដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាសូមអ្នកកុំយកជំនឿមកដាក់ក្នុងខួរក្បាលមុនគិតឲ្យសោះចូលអ្នកពិចារណាគ្រប់ហេតុការណ៍ទាំងអស់ដោយបញ្ញាញាណរបស់អ្នកបើឃើញថាអំពើនោះពាក្យនោះនាំមកនូវប្រយោជន៍ដល់ខ្លួនឯងនឹងដល់អ្នកដទៃជាការធ្វើឲ្យខ្លួនឯងមានភាពភ្លឺស្វាងអាចវិនិច្ឆ័យនៅក្នុងរឿងសមហេតុផលបានអ្នកទទួលយកទៅតថាគតក៏មិនបាននិយាយថាសាសនាតថាគតល្អជាងគេដែរយើងត្រូវការតែអ្នកណាមកជាមួយនឹងសទ្ធានិងបញ្ញាឃើញទេដូចស្មើលើកពីដើមអញ្ចឹងមានសទ្ធាហើយនឹងបញ្ញាមកជាមួយសទ្ធានិងបញ្ញាអញ្ចឹងបានព្រះអង្គមុននឹងបរិណិព្វានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកមកដោយបំណងណាអ្នកមកដោយប្រយោជន៍ណាអ្នកចូលញ៉ាំងប្រយោជន៍នោះឲ្យបានសម្រេចដោយសេចក្តីមិនប្រមាទកុំធ្វេសប្រហែសនឹងអញ្ចឹងអានេះដូចជាចម្លើយដែលឆ្លើយទៅក្មេងៗទាំងអស់ដែលសួរអាត្មាដែរថារឿងដែលត្រូវទៅបញ្ឈប់អ្នកដែលធ្វើអញ្ចឹងវាមិនមែនជាទូនាទីរបស់អាត្មាទេវាទូនាទីរបស់មន្ត្រីសង្ឃជាទូនាទីរបស់ក្រសួងធម្មការអញ្ញាធម៌ដែនដីដែលគួរតែយកចិត្តទុកដាក់រឿងហ្នឹងពីព្រោះអ្នកទាំងអស់គ្នាគឺជាអ្នកមានមាត់ប្រៃក្នុងការនិយាយអាត្មាត្រឹមតែមានសិទ្ធិពន្យល់ណាខុសណាត្រូវតែប៉ុណ្ណោះហើយមានសិទ្ធិពន្យល់បរិស័ទទាំងអស់សរុបមកវិញក្នុងពិភពលោកសម័យណាក៏ដូចសម័យណាมันអាចអ្នកណាម្នាក់ធ្វើឲ្យអស់មនុស្សអាក្រក់ទេក៏ប៉ុន្តែយើងអាចពន្យល់មនុស្សឲ្យស្គាល់អ្វីអាក្រក់អ្វីដែលល្អដូចផ្លូវយើងមិនអាចធ្វើឲ្យផែនដីទាំងមូលស្មើស្រឹបដូចបាតថាសនោះទេក៏ប៉ុន្តែយើងអាចពន្យល់មនុស្សឲ្យស្គាល់ផ្លូវណាដែលគួរដើរផ្លូវណាដែលមិនគួរដើរប៉ុណ្ណឹងណាมันអាចថាទេពីផ្លូវទៅនេះក្លុកធ្វើម៉េចឲ្យអស់ក្លុកតនេះតពាំងតនេះអូតនេះជ្រោះទៅទៅជាមួយវាទៅមុខមិនរួចមែនទេមិនក៏ឆ្លើយអញ្ចឹងថាឥឡូវនេះយើងដឹងថានេះវាអញ្ចេះមនុស្សវាអញ្ចោះឥឡូវសម័យហ្នឹង4 10 20ឆ្នាំមកប្រកាសជាការរឿងអីផ្សេងទៀតយើងកំចាត់មិនអស់ទេកំចាត់មិនអស់ទេបំបត្តិមិនអស់ទេពីមុនល្បីលោកតាល្ងងញញឹមដែរល្បីហ៎ល្បីលោកតាល្ងងហ៎គាត់ថាគាត់ល្ងងប៉ិនយាយទៅជឿបោជាលុយរាប់ម៉ឺនអាត្មាថាលោកតានឹងអត់ល្ងងទេអ្នកទៅបោជាបានល្ងងគាត់ប្រកាសថាខ្លួនគាត់ល្ងងតែនៅតែប្រឆោតលុយយាយបានពីណាល្ងងជាងហ្នឹងហ៎ដល់ឥឡូវដូចធ្វើវីដេអូកុហកតែទៅដល់ប្រជុំអ្នកប្រជុំអីអាត្មាដំបងឡើយក៏គិតថាសង្វេគសាសនាចេះចេះប៉ុន្តែវាអត់មានរឿងអីគួរភ័យបារម្ភទេអ្វីដែលគួរភ័យបារម្ភគឺបរិស័ទអត់ព្រមស្ដាប់ធូរនឹងដើម្បីឲ្យចេះហេតុផលទេអញ្ចឹងបានអាត្មាចេះតែដាស់តឿនញាតិញោមថាជីវិតអាត្មាគ្មានច្រើនទេខ្លួនអាត្មាក៏អត់មានច្រើនដែរអាត្មាបានលះបង់ដើម្បីដើរពយល់អញ្ចឹងហើយក៏គ្មានចង់ឲ្យបានអីមកវិញដែរក្រំតែចង់ឲ្យញាតិញោមនឹងធ្វើខ្លួនឲ្យសមទទួលនៅការលះបង់តែប៉ុណ្ណោះគឺស្ដាប់ឲ្យយល់អំពីអ្វីដែលអាត្មានិយាយតែប៉ុណ្ណឹងទេប៉ុន្តែការទេសនាតាមបុណ្យរាល់ថ្ងៃអាត្មាលែងចង់ដើរទេដោយសារអី
ដោយសារជាការទេសបង្គ្រប់កិច្ចតែប៉ុណ្ណោះមិនមែនទេសដើម្បីទទួលយកចំណេះដឹងទេភាកច្រើនគឺអញ្ចឹងខ្លាំងខ្លះកេះគ្នាអាទូរស័ព្ទនឹងទេសទេសហើយបត់មិនធម្មតាទេចេញមកសិនឆ្លើយប្រាប់មកឆ្លើយប្រាប់មកអាត្មាទៅទេសមិនកើតមានថាមិនទុកពិធីសំដែងធម៌ជាការសំខាន់ណាព្រះសម្មាសម្ពុទ្ធសំដែងសោះសូសង្ឃលិបតិបញ្ញាឬក៏ធម្មទានឈ្នះអស់ទានទាំងពួងយើងគិតមើលដូច្នេះរាល់ពេលទេសបើអាត្មាមិនបង្កើតពាក្យមិនមែនថាបង្កើតទេមិននាំពាក្យអីឲ្យញាតិញោមបានយល់មួយទេមិនអស់ចិត្តបើទេសឲ្យនៅតែដដែលមានន័យថាវាអត់ប្រយោជន៍អីសោះហ្មងចុះមានចិត្តអីហ្មងពោសាទនោះឆ្ងាយដែរនោះមែនទេហ្នឹងហើយកាន់មកដល់ទេសហេលោកទេសដូចព្រោះដល់ព្រោះព្រោះឲ្យប៉ិនសួរថាយកទៅធ្វើអីកើតអត់សំបីតែនិទានរឿងនិយាយពីអានិសង្ឃក៏ដោយឧទាហរណ៍ដូចម្សិលមិញមកទេពីរឿងព្រះពាលកលៈអញ្ចឹងញាតិញោមគាត់កសាងព្រះពាលកលៈមួយហើយគាត់មានសេចក្តីប្រាថ្នាថាសូមឲ្យកាត់ជាតិណាណាកុំឲ្យមានរោគឲ្យមានសុខភាពល្អដូចព្រះពាលកលៈអញ្ចឹងបើធ្វើតែប៉ុណ្ណេះណាណាក៏គេចេះធ្វើដែរធ្វើប្រាថ្នាយ៉ាងនេះណាណាក៏គេចេះធ្វើដែរទានបែបនេះហៅថាទានជាប់នៅក្នុងសង្សារវដ្តមិនមែនថាមិនឲ្យចង់បានទេបានចុះប៉ុនយើងទៅសួរព្រះពាលកលៈខ្លួនឯងយើងសិក្សាពីវិសាខាក៏ដោយសិក្សាពីអនាថបណ្ឌិតក៏ដោយពិសេសបុណ្យកឋិនធម្មកថាតែងតែទេសអំពីអានិសង្ឃបានរូបស្អាតចេញលយវិសាខាអាយុ60ដូចពេញកមុំអីចឹងហ្នឹងឯងចង់បានមែនទេចង់ទេឥឡូវអាត្មាឧទាហរណ៍ថាបើមានគេលក់ថ្នាំមួយថ្ងៃត្រូវលេបមួយក្រប$10ប៉ុន្តែរសាវ័យឲ្យដូចអាយុ20រហូតដល់អាយុ60ទិញអត់ទិញឥឡូវហ្នឹងมันជឿទេប៉ុន្តែប្រសិនបើហ្នឹងហើយកុំថា10 20ក៏មានអ្នកទិញដែរប៉ុន្តែឥឡូវអ្នកអាត្មាចង់បញ្ជ្រាបថាតើស្ដាប់ធម៌យ៉ាងម៉េចឲ្យវាបានបញ្ញាពីការស្ដាប់រឿងបើយើងស្ដាប់ពីរោះត្រឹមរឿងអត់មានបញ្ញាទេដូចស្ដាប់ចម្រៀងកំសាន្តអញ្ចឹងអស់ស្ដាប់ព្រះអនន្តអរន្តល្អចេះហីព្រោះណាអនន្តល្អណាវាល្អសម្រាប់តែអនន្តទៅណាវាអត់សម្ល្អសម្រាប់យើងស្ដាប់ហើយវាមានប្រយោជន៍វាទល់តែយកគតិណាមួយនៃការស្ដាប់នឹងយកមកបដិបត្តិនៅក្នុងជីវិតរបស់យើងឲ្យបានប្រយោជន៍ដែរអានឹងហើយជាអានិសង្ឃនៃការស្ដាប់ធម៌ចុះបើនិយាយពីព្រះល្អតាព្រះទៅនិយាយពីអនន្តល្អតាអនន្តទៅនិយាយពីវិសាខាល្អតាវិសាខាទៅយើងនៅកកិច្ចត្រែលបានប្រយោជន៍អត់ឧទាហរណ៍យើងមើលផ្សាយពាណិជ្ជកម្មពីការថែរក្សាសុខភាពពេទ្យគេប្រាប់ថាឲ្យពិសាទឹកឆ្អិនអញ្ចឹងទៅហីល្អណាប៉ុន្តែនៅតែផឹកទឹកឆៅដែរសុទ្ធតែបានប្រយោជន៍អត់អត់អញ្ចឹងវាទាល់តែបានគំនិតណាមួយជាចំណេះដឹងណាមួយយកមកដាក់នៅក្នុងចិត្តរបស់យើងហ្នឹងហើយកាលណាបញ្ញាវាចូលមកតាមការស្ដាប់ពិចារណាហេតុផលហ្នឹងញាតិញោមចំងល់គ្រាន់តែការធ្វើបុណ្យនេះឈប់ឆ្ងល់ហ្មងឈប់ឆ្ងល់មិនមានន័យថាលែងខ្វល់ទេវាអស់មន្ទិលសង្ស័យតែហ្មងធ្វើសប្បាយចិត្តតិចក៏អស់ពីចិត្តពីពោះពីពងធ្វើល្មមក៏អស់ពីពោះពីពងវាលែងសង្ស័យថាខ្ញុំធ្វើចឹងទៅបានបុណ្យអត់វាអស់សំណួរនឹងអស់ហ្មងហើយឲ្យតែញាតិញោមចេញមកថាខ្ញុំធ្វើបុណ្យចឹងបានប្រមាណគឺជាកម្រិតដែលគេនៅកុហកបានទាំងអស់សិតតែជាកម្រិតគេនៅកុហកបានទាំងអស់ចឹងបានការអាត្មាទៅអូស្ត្រាលីញោមម្នាក់គាត់សួរអាត្មាគាត់មុនមកធ្វើបុណ្យស្រុកខ្មែរហ្នឹងគាត់ត្រូវធ្វើអីខ្លះបានបញ្យល់ពីបុណ្យនឹងចប់ទៅគាត់ថាហេល្អណាស់ថាល្អហើយញោមបានស្ដាប់អាត្មាបើទៅសួរអាចារ្យខ្លះហ្នឹងអាចារ្យអត់ប្រាប់ចឹងទេណាក្រាន់តែញោមទៅសួរថាតើខ្ញុំធ្វើបច្ច័យ4ត្រូវធ្វើអីខ្លះប្រកបជាឆ្ងាញ់មាត់គេអាអាត្មាមិនថាឲ្យអាចារ្យគ្រប់គ្នាទេណាអាចារ្យខូចខ្លះទេប្រកបជាកត់កំងថានេះ4អានេះ4អានេះ4អានេះចេះគ្រប់មុខដល់ហើយទៅក្រុមហ៊ុនចែកគ្នាមួយលោកថាអញ្ចឹងកុំទៅខឹងអាចារ្យខឹងលោកហើយញាតិញោមមើលអ្នកកាន់ពុទ្ធសាសនាដូចគ្នាមានអាចារ្យដឹកនាំទៅស្រុកខ្មែរយើងនឹងទេមកពីអីមកពីពេញកន្លោះពេញកំមុំអត់តន់ចិត្តស្រុកធរប៉ុណ្ណឹង
នៅភូមិមាណាលោកសង្ឃខ្មែរសូត្រធម៌ចាញ់កំបំភូមិមាទេណាគេចេះខ្លួនគេគេជ្រះថ្លាប៉ុណ្ណាគេធ្វើប៉ុណ្ណឹងគ្មានដែលអាចារ្យណាប្រកបទេដល់អញ្ចឹងធ្វើមួយបានមួយពីរបានពីរអ្វីដែលយើងចេះខ្លួនយើងល្អអត់អូប៉ុន្មានបានន័យថាទេមកខេនឹងទៅឈប់ហៅអាចារ្យពួកគ្នាងប់មែនទេអាចារ្យយើងនៅតែអញ្ជើញទួនាទីរបស់គាត់នាំយើងនមស្ការនាំយើងស្វាយបង្គំព្រះនាំយើងសមាទានសិលនាំយើងសូត្រធម៌អីផ្សេងផ្សេងគាត់ណែនាំអីបន្ថែមទៅក៏ប៉ុន្តែធ្វើអ្វីអ្វីយើងមានសទ្ធាជ្រះថ្លាប៉ុណ្ណាគឺជាការសម្រេចចិត្តរបស់យើងនេះទៅជាសម័យបុណ្យពិតប្រាកដយល់ពាក្យសម័យបុណ្យណាសម័យបុណ្យគឺម្ចាស់បុណ្យម្ចាស់បុណ្យពិតប្រាកដគឺធ្វើមិនមែនក្រោមអំណាចលោភៈទោសៈមោហៈទេម្ចាស់ពិតប្រាកដខ្ញុំយល់ថាការធ្វើយ៉ាងហ្នឹងល្អបានខ្ញុំធ្វើនឹងហើយទៅសួរអាចារ្យសួរលោកគ្រាន់តែសួរផ្ទៀងផ្ទាត់បើខុសខ្ញុំកែហើយគេបញ្យល់រហូតដល់ត្រូវបានយើងធ្វើនេះធ្វើប៉ុណ្ណាបានប៉ុណ្ណឹងដូចយើងធ្វើស្រែអញ្ចឹងបើយើងយល់អំពីវិធីសាស្ត្រនៃការធ្វើស្រែសាប្រុសយ៉ាងណាយើងដឹងដោយខ្លួនយើងប្រកបជាបានផលល្អតែបើយើងគ្រាន់តែចេះសូត្រតាមគេគេថាត្រូវប្រុសអញ្ចឹងត្រូវអញ្ចឹងអញ្ចឹងអញ្ចឹងដោយមិនយល់ពីខ្លួនឯងច្បាស់លាស់ប្រកបជាមិនបានផលល្អទេស្ដាប់ធម៌យ៉ាងម៉េចឲ្យបានបញ្ញាជាទិសដៅរបស់ព្រះសម្មាសម្ពុទ្ធឲ្យវាមានគិតថាហេតុអីបានអញ្ចឹងហេតុអីបានអញ្ចឹងបណ្ដោះគំនិតនឹងញាតិញោមបើញាតិញោមស្ដាប់ធម៌ដើម្បីចង់តែបានអានិសង្ឃណាមិនមែនជាហេតុនៃការបានបញ្ញាទេទេសនាស្រួលបំផុតគឺទេសនាពីអានិសង្ឃឧទាហរណ៍ទៀនមានអានិសង្ឃមែនទី1កើតចិត្តណាណាមានទ្រព្យសម្បត្តិច្រើនទី2គេស្រឡាញ់លោកអានច្រើនទី3មានសេចក្តីក្លាហានអានិសង្ឃងាយទេសបំផុតគ្មានអីពិបាកទេតែលំបាកបំផុតគឺពន្យល់មនុស្សឲ្យយល់ហេតុផលពិតប្រាកដមែនបង្កប់ឲ្យធ្វើក៏មិនពិបាកដែរតែពន្យល់មនុស្សឲ្យយល់ទៅពិបាកតែការយល់ដឹងមនុស្សដែលយល់ដឹងនឹងហើយដែលជាអ្នកត្រួតត្រងនៅព្រះពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធឲ្យគង់វង្សចុងក្រោយធម៌5មេតិកាទៀតដែលអាត្មាចង់លើកឡើងបញ្ជាក់ថាព្រះពុទ្ធសាសនាមិនមែនរីកចម្រើនព្រោះមានសេនាសនៈច្រើនមិនមែនរីកចម្រើនព្រោះមានបរិស័ទច្រើនជួនកាលបរិស័ទច្រើននឹងជាអ្នកកំតិចពុទ្ធសាសនាក៏មានដែរដោយគ្នានឹងយើងជិះនៅលើសំពៅមិនប្រកាសថាមានគ្នាច្រើននៅលើសំពៅនឹងសំពៅនឹងសវត្ថភាពទេបើគ្នាច្រើនហើយឆ្លោះគ្នាឬក៏គិតតែប្រយោជន៍តខ្លួនឧទាហរណ៍សំពៅនឹងធ្វើពីក្លំច័ន្ទដល់តែលើគេនិយាយថាក្លំច័ន្ទបើយកទៅលក់ទៅបានលុយច្រើនណាហើយសັບកលេចទៅអាក្តារសំពៅនោះសិតតែក្លំច័ន្ទមកផ្ទះចេះនាំគ្នាទៅកកាយកអានោះញាតិញោមសម័យបន្តិចនោះសំពៅនឹងមិនយ៉ាងណាមិញនៅក្នុងសាសនានេះបើអ្នកដឹកនាំទាំងឡាយហ្នឹងមានគំនិតថាចង់រស់ស៊ីនៅក្នុងសាសនាហ្នឹងហើយអ្នកដឹងហើយជាអ្នកបំផ្លាញព្រះពុទ្ធសាសនាដូចជាអ្នកបំផ្លាញសំពៅហ្នឹងអញ្ចឹងយល់អត់មិនមែនអ្នកនៅលើគោកមកបំផ្លាញសំពៅហ្នឹងទេអញ្ចឹងបានព្រះអង្គសរុបមកថាអ្នកដែលធ្វើឲ្យតថាសាសនាតថាគតរីចម្រើនឬក៏មិនរីចម្រើនមិនមែនអ្នកកាន់សាសនាដទៃទេគឺកូនចៅតថាគតនេះឯងយល់ទេបើគេសួរថាតើអ្នកណាតើធ្វើឲ្យពុទ្ធសាសនានឹងអាប់អន់ឆ្លើយថាម៉េចគឺអ្នកកាន់ពុទ្ធសាសនានឹងតែម្ដងដោយប្រងសម្ដែងមួយទៀតឲ្យយើងពិចារណាថារបស់ណាដែលធ្វើឲ្យមាសអន់សម្ផស្សគឺរបស់ដែលវាដោះជាប់នឹងមាសគឺស្នឹមមាសឃើញអត់របស់ណាដែលធ្វើឲ្យដែកនឹងកាន់តែដាច់គឺច្រេះដែលវាកើតពីដែកទាំងឯងអញ្ចឹងអ្នកដែលធ្វើឲ្យពុទ្ធសាសនាអាប់អន់មិនមែនយេស៊ូវមិនមែនអ៊ីស្លាមមិនមែនអារ្យមិនមែនអ្នកតាមិនមែនព្រះបិសាចទេគឺអ្នកដែលកាន់នេះឯងឥឡូវបើថាអញ្ចឹងចុះធ្វើម៉េចបានរីកចម្រើនចុះមានចំណុច5ទី1នៅក្នុងសង្គមពុទ្ធបរិស័ទហ្នឹង
សិក្សារៀនសូត្រឬក៏ស្ដាប់នៅអវត្តរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពទី2ស្វាធ្យាយមានន័យថារាល់ពាក្យដែលចេះចាំហ្នឹងរំលឹកវាកុំឲ្យវាភ្លេចទី3ត្រួតត្រង់ទុកទៀតទី4ចាំឲ្យមិនសូត្រតាមតែគ្រូបរៀននេះយកមកគិតតើត្រឹមត្រូវអត់ពាក្យហ្នឹងមានន័យថាម៉េចប្រពុតនិយាយអញ្ចឹងមានន័យថាម៉េចទៀងទាត់ជាមួយអ្នកចេះដឹងក្នុងធម៌ហ្នឹងអវិច្បាស់កាលណាបើច្បាស់ហើយចំណុចចុងក្រោយគឺបដិបត្តិដោយសេចក្តីគោរព5ចំណុចនេះគឺជាចំណុចដែលធ្វើឲ្យព្រះពុទ្ធសាសនារីចំរាន5ចំណុចផ្ទុយពីនឹងគឺមិនស្ដាប់មិនសិក្សាមិនស្វាធ្យាយមិនត្រួតត្រងមិនពិចារណាហេតុផលមិនគោរពប្រតិបត្តិនេះឯងជាហេតុកំតិចដូចអ្នកជាសំពៅក៏អាចពន្លិចសំពៅនឹងហើយបើយើងអត់គិតទេណាទុខខឹងនៅនេះទុខខឹងនៅនោះកូនសិស្សអាត្មាមួយលោកថាលើគេផ្សាយយេស៊ូខឹងហ្មងហើយលោកមានធំហើយសាច់ដុំប៉ុណ្ណាណីលោកថាចង់តដាល់ពួកអរអស់ហ្នឹងរបៀបស្រឡាញ់ពុទ្ធសាសនាបែបនេះរបៀបដូចស្រឡាញ់សាសនាដូចខ្លាឃ្មុំម្ចាស់ស្រឡាញ់ម្ចាស់អញ្ចឹងខ្លាឃ្មុំវាស្រឡាញ់ម្ចាស់ដេកវាអង្គុយបក់រុយដល់រុយហ្នឹងវាចេះតែទុំច្មោះម្ចាស់ខឹងពេកក៏លុកលើកដុំថ្មគប់រុយដល់តែគប់រុយទៅរុយវាទៅបាត់ទៅវាមិនខ្មិចវាបែកច្មោះប្រសិនបើយើងប្រើអំពើហឹង្សាក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាយើងចង់ឈ្នះអ្នកកាន់សាសនាដទៃដោយប្រើអំពើហឹង្សានោះណាជាការបង្ហាញពីភាពល្អរបស់យើងអត់ទេព្រោះតែពុទ្ធសាសនាបើយើងគិតពីសមាជិកមិនស្មើនឹងយេស៊ូវមិនស្មើនឹងអ៊ីស្លាមទេប៉ុន្តែហេតុអីបានជាអង្គការសហប្រជាជាតិឲ្យឈ្មោះថាពុទ្ធសាសនាជាសាសនាសន្តិភាពបានមិនមែនយកចំនួនទេគឺយកទង្វើនិងទ្រឹស្ដីដែលអាចអប់រំមនុស្សបានអត់យល់អត់ហ្នឹងឯងអង្គការសហប្រជាជាតិរហូតឲ្យថ្ងៃវិសាខបូជាថ្ងៃកំណើតរបស់